ុងឱកាសនៃជំនួបឯកឧត្តម Justin Trudeau បានសម្ដែងនៅការស្វាគមន៍និងក្តីសោមនស្សរីករាយដែលបានជួបពិភាក្សាការងារជាមួយសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងបានគូសបញ្ជាក់ពីការបន្តពង្រឹងទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការនៃប្រទេសទាំងពីរឲ្យកាន់តែរឹងមាំថែមទៀតឯកឧត្តម Justin Trudeau បានជម្រាបជូនសម្ដេចមហាបវរធិបតីថាការពង្រឹងទំនាក់ទំនងលើវិស័យការទូតដោយកាណាដាក្រុងបើកស្ថានឯកអគ្គរដ្ឋទូតនៅរាជធានីភ្នំពេញនាពេលដ៏ឆាប់ៗខាងមុខចំពោះទំនាក់ទំនងលើវិស័យពាណិជ្ជកម្មកាណាដានឹងបញ្ជូនគណៈប្រតិភូពាណិជ្ជកម្មមកបំពេញទស្សនកិច្ចនៅកម្ពុជាដើម្បីជួបពិភាក្សាជាមួយក្រសួងពាណិជ្ជកម្មនិងក្រសួងពាក់ព័ន្ធកម្ពុជាអំពីការជំរុញនិងលើកកម្ពស់ពាណិជ្ជកម្មទ្វេភាគីដោយប្រទេសទាំងពីរនៅមានសក្តានុពលជាច្រើនទៀតឯកឧត្តមនាយករដ្ឋមន្ត្រីកាណាដាក៏បានបង្ហាញអំពីសុតិធិនិយមចំពោះទំនាក់ទំនងពាណិជ្ជកម្មរវាងកាណាដានិងអាស៊ានបន្ទាប់ពីកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីអាស៊ានកាណាដាត្រូវបានអនុម័តនាពេលខាងមុខនេះជាការឆ្លើយតបសម្ដេចមហាបវរធិបតីបានសម្ដែងនូវសេចក្តីសប្បាយរីករាយចំពោះវឌ្ឍនភាពដ៏ល្អប្រសើរនៃទំនាក់ទំនងដ៏យូរអង្វែងរវាងកម្ពុជាកាណាដានិងបានថ្លែងអំណរគុណកាណាដាដែលបានចូលរួមក្នុងកិច្ចខិតខំប្រឹងប្រែងស្វែងរកសុខសន្តិភាពនៅកម្ពុជាតាមរយៈការបញ្ជូនកងរក្សាសន្តិភាពនៅទសវត្សរ៍ឆ្នាំ1990ការរួមចំណែកបោសសម្អាតមីននិងការផ្តល់ជំនួយអភិវឌ្ឍន៍ផ្សេងៗមកកម្ពុជាបន្ថែមលើសពីនោះសម្ដេចមហាបវរធិបតីបានជម្រាបជូនឯកឧត្តម Justin Trudeau ថាកាណាដាជាដៃគូពាណិជ្ជកម្មទ្វេភាគីលំដាប់ទី7របស់កម្ពុជាដែលការនេះបានរួមចំណែកដល់ការអភិវឌ្ឍសង្គមសេដ្ឋកិច្ចកម្ពុជាដូចជាការបង្កើតការងារនិងការអភិវឌ្ឍជំនាញវិជ្ជាជីវៈសម្រាប់យុវជនកម្ពុជាសម្ដេចធិបតីក៏បានគូសបញ្ជាក់អំពីវឌ្ឍនភាពថ្មីៗនៃកិច្ចសហប្រតិបត្តិការនៃប្រទេសទាំងពីរដូចជាការរៀបចំពិព័រណ៍ពាណិជ្ជកម្មដែលទើបបានបញ្ចប់នៅទីក្រុងម៉ុងរីអល់និងគម្រោងបើកស្ថានឯកអគ្គរដ្ឋទូតកម្ពុជានៅកាណាដាជាដើមសម្ដេចធិបតីក៏បានគូសបញ្ជាក់ផងដែរថារាជរដ្ឋាភិបាលកម្ពុជាបានដាក់ចេញកម្មវិធីកែតម្រង់ស៊ីជម្រើសជាច្រើនដើម្បីឆ្លើយតបទៅនឹងតម្រូវការនិងសំណូមពររបស់វិស័យឯកជនជាមួយនឹងការកែលម្អបរិយាកាសវិនិយោគឲ្យកាន់តែល្អប្រសើរនឹងមានលក្ខណៈអំណោយផលព្រមទាំងបានដាក់ចេញនូវវិធានការលើកទឹកចិត្តនានាសម្រាប់ជួយវិស័យឯកជនឲ្យបានកាន់តែរីកចម្រើនថែមទៀត